ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនតាមដានស្នាព័ត៌មាននិងជំនិតដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គមយូធូបជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមកទៀតហើយយើងមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនេះមានចំណងជើងថាឆ្លោះត្រូវញយពេកពេលនេះគូស្នេហ៍អ៊ីមេងលីកលួងចិត្តនាងទិញខ្សែកមាសឲ្យពាក់លេងចា ចាំនៅជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចែកសាប់ស្ក្រេបរូបកណ្ដឹងឡាយនិងសារមេណែមួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាច្រើនផងដែរចាចាភ្នំពេញមរយៈចុងក្រោយនេះកញ្ញាអ៊ីមេងលីដែលជាតារាសម្ដែងស្រីមិនសូវលេចមុខមាត់ក្នុងវិស័យសិល្បៈប៉ុន្មាននោះទេតែកំពុងមានភាពមមាញឹកជាមួយការប្រកបអាជីពចាអាជីវកម្មផ្ទាល់ខ្លួនដែលទទួលបានជោគជ័យ យ៉ាងខ្លាំងចាចាជាមួយគ្នានេះដែរមេងលីបានធ្វើឲ្យแฟนៗចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើជីវិតស្នេហាជាមួយគូស្នេហ៍ដ៏សង្ហាដែលពួកគេពេលខ្លះក៏ស្រឡាញ់គ្នាបាត់មុខគ្នាមិនបានពេលខ្លះក៏ឆ្លុះគ្នាទើបតែត្រូវគ្នាប៉ុន្មានថ្ងៃនេះទេចាចាជាស្ដែងកាលពីម្សិលមិញនេះមេងលីបានបង្ហោះ រូបភាពខ្សែកមួយខ្សែយ៉ាងធំធ្វើពីមាសសុទ្ធមានតម្លៃមិនណយចាដែលជាកាដូដែលម្ចាស់បេះដូងបានប្រគល់ជូនក្នុងឱកាសបុណ្យណូអែលចាជាមួយគ្នានេះដែរមីងលីបង្ហាញអារម្មណ៍រីករាយមិនស្ទើរទេចាហើយបានសរសេរថាអរគុណស្វាមីជាទីស្រឡាញ់ទៀតផងធ្វើឲ្យអ្នកគាំទ្រច្រើនណែនទៀតផងចា ចាចង់ជម្រាបច្បាស់សូមទស្សនារូបភាពខាងក្រោមទាំងអស់គ្នាចាចាខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា